បាទទូរទស្សនិកជនជាទីគោរពដើម្បីជាការថ្លែងអំណរព្រះគុណនិងអរគុណដល់លោកគ្រូអ្នកគ្រូសាស្ត្រាចារ្យដែលជាអ្នកបានស្ម័គ្រចិត្តចូលរួមបង្ហាត់បង្រៀនដល់សាមណនិស្សិតនិងនិស្សិតនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជជាពិសេសនៅក្នុងសម័យកាលកូវីដនេះធ្វើឲ្យសាមណនិស្សិតនិងនិស្សិតនៃគ្រឹះស្ថានពុទ្ធិកឧត្តមសិក្សាដ៏មានវ័យចំណាស់និងមានកិត្តិនាមជាងគេមួយនេះបានប្រព្រឹត្តទៅពេញលេញតាមកាលវិភាគដែលបានគ្រោងទុកនៅព្រឹកថ្ងៃ1រោចខែភទ្របទពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី22ខែកញ្ញាឆ្នាំ2021នេះសម្តេចព្រះមហាអរិយវង្សបណ្ឌិតឃីសវណ្ណរតនាព្រះសកលវិទ្យាធិការរងទទួលបន្ទុកដឹកនាំគ្រប់គ្រងនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជបានរៀបចំពិធីថ្លែងអំណរគុណនិងអរគុណដល់លោកគ្រូអ្នកគ្រូសាស្ត្រាចារ្យដោយការបរិច្ចាគនៅគ្រឿងឧបភោគបរិភោគមួយចំនួនមានអង្ករមីត្រីខនិងថវិកាជាដើមជូនដល់លោកគ្រូអ្នកគ្រូដែលជាអ្នកបានស្ម័គ្រចិត្តចូលរួមបង្ហាត់បង្រៀនដល់សាមណនិស្សិតនិងនិស្សិតនៅទីនេះមានព្រះបន្ទូលសំណេះសំណាលចំពោះលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យនាព្រឹកនេះក្រៅតែពីថ្លែងអំណរគុណចំពោះពួកគាត់ទៅសម្តេចព្រះមហាអរិយវង្សបណ្ឌិតឃីសវណ្ណរតនាក៏បានក្រើនរំលឹកដល់លោកគ្រូអ្នកគ្រូសាស្ត្រាចារ្យក៏ដូចជាបុគ្គលិកសិក្សានៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជទាំងអស់ជាពិសេសបានផ្ញើសារចំពោះពុទ្ធបរិស័ទនៅទូទាំងប្រទេសកម្ពុជាតែម្ដងនៅក្នុងឱកាសបុណ្យកាន់បិណ្ឌនាឆ្នាំនេះបើទោះបីជាវត្តអារាមនានាបានដាក់ចេញនូវវិធានការមួយចំនួនក្នុងការបង្ការការពារជំងឺ COVID-19 ហើយក្តីក៏ប៉ុន្តែពុទ្ធបរិស័ទគ្រប់គ្នាដែលអញ្ជើញទៅវត្តក៏ដូចជាទៅទីរមណីយដ្ឋានណាមួយត្រូវតែមានស្មារតីម្ចាស់ការដោយខ្លួនឯងប្រុងប្រយ័ត្នអនុវត្តឲ្យបានខ្ជាប់ខ្ជួននូវវិធានការនានាដើម្បីការពារជំងឺ COVID-19 សូមស្ដាប់បន្ទូលរបស់សម្តេចព្រះមហាអរិយវង្សបណ្ឌិតឃីសវណ្ណរតនាព្រះសកលវិទ្យាធិការរងនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជអនុវត្តនៅវិធានសុខាភិបាលជាពិសេសគឺរក្សានៅចាំនឹងអនុវត្តនៅគោលការណ៍ប្រសាសន៍របស់សម្តេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារបស់យើងគឺ3កុំ3ការពារនោះឲ្យបានជាប់ជួនហើយជាពិសេសគឺម្ចាស់ការខ្លួនឯងបើយើងចាំតែគេរៀបចំអីហ្នឹងជួនកាលក៏មានឆ្លោះឆ្លួយជាពិសេសគឺការអង្គុយការឈរអីនិយាយកាន់ទៅកាន់គ្នាហ្នឹងបើអ្នកមកពីគ្រូសាផ្សេងមកពីទីកន្លែងផ្សេងគ្នាត្រូវតែរក្សាកម្លាតឲ្យបានមឹងច្បាស់លាស់ត្រឹមត្រូវហើយពាក់ម៉ាស់ហ្នឹងគឺសំខាន់មែនតើហើយលាងអកុលលាងដៃឲ្យបានជាប្រចាំសូមជម្រាបថានេះគឺជាលើកទី3ហើយសម្រាប់រយៈពេលប្រមាណជា1ខែចុងក្រោយនេះដែលសម្តេចព្រះមហាអរិយវង្សបណ្ឌិតឃីសវណ្ណរតនាបានរៀបចំថ្លែងអំណរគុណនិងផ្ដល់តេយ្យទានជូនលោកគ្រូអ្នកគ្រូបុគ្គលិកសិក្សាសាស្ត្រាចារ្យនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជហើយមែនទែនទៅសម្តេចមិនមែនជាអ្នកមានធនធានសម្បូរហូហៀអ្វីទេពីព្រោះសម្តេចបានមានបន្ទូលថាធនធានឬក៏របស់របរទាំងអស់នេះសម្តេចបានមកពីពុទ្ធបរិស័ទនិងសប្បុរសជនជិតឆ្ងាយហើយសម្តេចបានចាត់ចែងមួយផ្នែកសម្រាប់ជាសេចក្តីត្រូវការរបស់ព្រះសង្ឃដូនជីតាជីសិស្សនិស្សិតនៅក្នុងវត្តគឺវត្តមង្គលវ័នហៅវត្តស្វាយដង្គមហើយនឹងចាត់ចែងសន្សំសំចៃទុកដាក់បានមួយផ្នែកហើយជាសរុបទៅរហូតបានក្លាយទៅជាតេយ្យទានដែលសម្រាប់បរិច្ចាគជាការអរគុណដល់លោកគ្រូអ្នកគ្រូជាសាស្ត្រាចារ្យនិងបុគ្គលិកសិក្សានៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជទាំង3លើកនេះដែលប្រការនេះបានសេចក្តីថាដោយសារតែសម្តេចមានព្រះទ័យសណ្ដោសដែលភាសាសាមញ្ញឬប្រជាសាស្ត្រហៅថាមានចិត្តចែករំលែកពីខ្ញុំខុនសុខៀង PNN រាយការណ៍ពីពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជភ្នំពេញ។